ទស្សនិកជនជាទីមេត្រីក្រុមតាលីបង់នៅថ្ងៃអង្គារសប្តាហ៍នេះបានរៀបចំប្រារព្ធខួបរយៈពេល2ឆ្នាំនៃការវិលត្រឡប់មកកាន់អំណាចឡើងវិញរបស់ពួកគេនៅឯប្រទេសអាហ្គានីស្ថាននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារសប្តាហ៍នេះក្រុមតាលីបង់បានរៀបចំប្រារព្ធខួបរយៈពេល2ឆ្នាំនៃការវិលត្រឡប់មកកាន់អំណាចឡើងវិញរបស់ពួកគេនៅឯប្រទេសអាហ្គានីស្ថាននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអង្គារទី15ខែសីហាឆ្នាំ2023ក្រោយប្រតិបត្តិការវិលលុកលឿនដោយផ្លេកបន្ទោស្របពេលដែលកងកម្លាំងយោធាបរទេសដឹកនាំដោយសហរដ្ឋអាមេរិកត្រូវដកចេញពីអាហ្គានីស្ថានវិញបន្ទាប់ពីសង្គ្រាមរយៈពេល20ឆ្នាំដែលមិនមានលទ្ធផលកងកម្លាំងរបស់ក្រុមតាលីបង់បានចុះកាន់កាប់រដ្ឋធានីកាប៊ូលនៅថ្ងៃទី15ខែសីហាឆ្នាំ2021ខណៈលោកអាស្រាហ្វ ហ្គានីដែលជាប្រធានាធិបតីអាហ្គានីស្ថាននាពេលនោះបានរត់ភៀសខ្លួនចេញពីប្រទេសហើយកងទ័ពអាហ្គានីស្ថានដែលទទួលបានការជួយគាំទ្ររាប់ឆ្នាំពីក្រុមលោកខាងលិចបានដួលរលំយ៉ាងងាយក្នុងពេលដ៏ខ្លីអ្នកនាំពាក្យរដ្ឋាភិបាលតាលីបង់លោកសាប៊ីហ៊ូឡាមូជាហ៊ីតបាននិយាយយ៉ាងដូចនេះថានេះឱកាសខួបលើកទី2នៃការចូលកាន់កាប់ទីក្រុងកាប៊ូលពួកយើងសូមអបអរប្រទេសអាហ្គានីស្ថានក៏ដូចជាសូមអរគុណព្រះជាម្ចាស់ដល់អស់ចេសម្រាប់ជ័យជំនះនេះសន្តិសុខត្រូវបានរឹតបន្តឹងនៅទីក្រុងកាប៊ូលនាថ្ងៃអង្គារនេះដែលត្រូវបានប្រកាសជាថ្ងៃឈប់សម្រាកហើយក៏មានការធ្វើព្យុហយាត្រាដោយក្រុមតាលីបង់ផងដែរគណៈក្រសួងមួយចំនួនបានរៀបចំកម្មវិធីដើម្បីអបអរគម្រប់ខួបនេះតាលីបង់ធ្លាប់បានដឹកនាំអាហ្គានីស្ថានលើកដំបូងចាប់ពីឆ្នាំ1996ដល់ឆ្នាំ2001នៅពេលដែលអាមេរិកចូលឈ្លានពានគូបញ្ជាថាអាហ្គានីស្ថាននាពេលនេះកំពុងទទួលបាននូវសុខសន្តិភាពជាងមុនធៀបទៅនឹងរយៈពេលប៉ុន្មានទសវត្សរ៍កន្លងទៅក៏ប៉ុន្តែទោះជាបែបនេះក៏ដោយអង្គការសហប្រជាជាតិបាននិយាយថាអាហ្គានីស្ថាននៅបន្តមានការវាយប្រហារច្រើនករណីគួរសមដដែលទៅលើជនស៊ីវិលស្លូតត្រង់ដែលភាគច្រើនធ្វើឡើងដោយក្រុមភេរវកISISដែលជាសត្រូវរបស់ក្រុមតាលីបង់មិនតែប៉ុណ្ណោះសត្រីនិងក្មេងស្រីៗអាហ្គានីស្ថានដែលធ្លាប់ទទួលបានសិទ្ធិនិងសេរីភាពទូលំទូលាយអំឡុងរយៈពេល20ឆ្នាំនៃការគ្រប់គ្រងរបស់រដ្ឋាភិបាលដែលគ្រប់គ្រងដោយលោកខាងលិចនោះក៏បានចាប់ផ្ដើមរងការរឹតបន្តឹងសិទ្ធិសេរីភាពវិញផងដែរចាប់តាំងពីការវិលត្រឡប់របស់តាលីបង់